សម្រាប់ព្រឹត្តិការណ៍អន្តរជាតិចុងក្រោយនេះគឺជិតអន្តរប្រវេសន៍វេណេស៊ុយអេឡាស្នើឲ្យតុលាការកំពូលរបស់សហរដ្ឋអាមេរិកបញ្ឈប់ការនិរទេសដែលជិតមកដល់មេធាវីសម្រាប់ពលរដ្ឋវេណេស៊ុយអេឡាដែលត្រូវបានឃុំខ្លួនក្នុងរដ្ឋតិចសាសកាលពីថ្ងៃសុក្របានស្នើឲ្យតុលាការកំពូលរបស់សហរដ្ឋអាមេរិករារាំងនៅអ្វីដែលក្រុមមេធាវីបាននិយាយថាជាការនិរទេសក្រុមបរិះធ្វើឡើងដោយរដ្ឋបាលរបស់លោក Donald Trump នៅក្នុងឯកសារតុលាការក្រុមមេធាវីសម្រាប់សហភាពសេរីភាពស៊ីវិលអាមេរិកបាននិយាយថាបរិះមួយចំនួនក្នុងចំណោមបរិះរាប់សិបនាក់ដែលត្រូវបានឃុំខ្លួននៅក្នុងមន្ទីរឃុំឃាំង Blue Banana នៅក្នុងទីក្រុង Ansan រដ្ឋតិចសាសត្រូវបានគេដាក់លើរថយន្តក្រុងរួចហើយត្រូវបានគេប្រាប់ថាពួកគេនឹងត្រូវបាននិរទេសមេធាវីរបស់រដ្ឋាភិបាលម្នាក់បាននិយាយថាលោកពុំបានដឹងអំពីផែនការរបស់ក្រសួងសន្តិសុខមាតុភូមិនៅក្នុងការនិរទេសបរិះទាំងនោះកាលពីថ្ងៃសុក្រនោះទេប៉ុន្តែអាចនឹងមានការនិរទេសនៅថ្ងៃសៅរ៍នេះនៅក្នុងសំណុំរឿងរបស់តុលាការតំបន់ចៅក្រមបានបដិសេធសំណើរបស់សហភាពសេរីស៊ីវិលអាមេរិកដើម្បីរារាំងលោកត្រាំពីការនិរទេសសមាជិកដែលសង្ស័យថាជាក្រុមជនអន្តរជាតិវេណេស៊ុយអេឡា